ទោះស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរបដូរចំណាប់អារម្មណ៍ពុកម៉ែបងប្អូនមកកង្វែពុកម៉ែបងប្អូនមកមើលប្រភេទ Ford Pickup ដែលបងប្អូនធ្លាប់ទៅឃើញនៅប្រទេសកម្ពុជារបស់យើងប្រើតែប្រភេទ Ford ដែលប្រើសាំងប៉ុន្តែនៅថ្ងៃនេះ Ford S150 Pickup មកគឺសាក់អាគុយបាទប្រើគឺសំចៃខ្លាំងមែនទែនហើយមៀតបងប្អូនឲ្យមៀតប្រប៉ុណ្ណាណីហើយសម្រាប់ពូល LED របស់វាគឺស្អាតមែនទែនមកគឺប្រភេទ Ford S150 90បាទបងប្អូនហើយសម្រាប់តម្លៃរបស់វានៅថៅកែអាមេរិកបើតាមខ្ញុំធ្លាប់ដឹងដូចជា 59,070 ដុល្លារបងប្អូនណា 59,070 ដុល្លារហើយសម្រាប់ Ford នេះគឺសាកភ្លើងប្រើហើយខាងមុខវាអត់មានម៉ាស៊ីនទេបងប្អូនណាដោយបងប្អូនឃើញនៅក្នុងវីដេអូនេះអញ្ចឹងហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍តាក់ទងជាមួយនឹង Ford នេះអីបងប្អូនអាចសួរបានអាចកម្មង់បានតាមរយៈ comment ផេញបើផងដែរបាទហើយប្រភេទ Ford មួយគ្រឿងនេះខ្ញុំអត់តន់ដឹងស្ពេកវាអស់ទេបងប្អូនណាព្រោះខ្ញុំទៅជួបហើយខ្ញុំក៏ទៅសិក្សាពីវាដែរព្រោះប្រភេទ Ford នេះគឺជាប្រភេទ Ford ឆ្នាំ2023ហ៎បងប្អូនបាទពិសេសមែនតើពិសេសមែនតើបងប្អូនសម្រាប់ខាងក្នុងរបស់វាវិញទលាយធំទលាយខ្លាំងមែនតើហ្នឹងហើយគឺប្រើអេក្រង់វាគឺធំមែនតើបាទបើនិយាយទៅបងប្អូនពិសេសមែនសំបីតែខ្ញុំក៏លងស្នែជាមួយនឹង Ford Pickup ដែលសាកភ្លើងនេះដែរបងប្អូនខ្ញុំគិតថាសំចៃខ្លាំងមែនតើបើសិនជាប្រៀបធៀបជាមួយនឹង Ford ដែលប្រើសាំងណាបងប្អូនប៉ុន្តែសម្រាប់ការខូចរបស់វាខ្ញុំមិនតង់ដឹងថាការជួសជុលរបស់វានឹងពិបាកឬមួយក៏ងាយទេបងប្អូនណាហើយសម្រាប់ខាងក្រោមរបស់វាវិញគឺមានតែម៉ូទ័រទេបងប្អូនគឺអត់មានកាឡេបណ្ដោយទេបាទនេះបងប្អូនឃើញស្រាប់អញ្ចឹងបាទតែនេះគឺជាអ្វីដែលទ្រុសទ្រុសទេបងប្អូនបើសិនជាបងប្អូនចង់នឹងកាន់តែច្បាស់ជាងនឹងបងប្អូនជួយ share page like page ដើម្បីបានអ្វីដែលថ្មីពី Golden Paper អរគុណសម្រាប់ការតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នាអានខ្លាំងទេ